សួស្តីបងប្អូនទាំងអស់គ្នាបងប្អូនអ្នកលេង Facebook ទាំងអស់តែម្ដងទាំង friend ទាំងមិនមែន friend ជាមួយខ្ញុំអឺសូមបងប្អូនជួយ share ម្នាក់មួយសិនណាជាដំបងនេះសុំបងប្អូនជួយ share ម្នាក់មួយ share ម្នាក់មួយម្នាក់មួយមកណាតែម្នាក់មួយបានហើយបាច់ share ច្រើនដងទេ share ច្រើនដងប្រយ័តក្រុមហ៊ុន Facebook គេ គេបတ် Facebook ចោលណាចាំញ៉ាំម្នាក់មួយម្នាក់មួយមកចូលមើលចូលស្ដាប់សិនចាំแชร์ក៏បានណាបើអត់ប្រយោជន៍បាច់แชร์ទេតែบ่មានប្រយោជន៍សូមជួយសេមម្នាក់មួយផងណាបងប្អូនណាហើយខាងសារពរមានអនឡាញបើសិនជាអាចពួកឯងមាននេះដែរណា មាន friend អ្នកសាព័ត៌មាន online ក្នុង Facebook ខ្ញុំ friendly ជាមួយខ្ញុំមានដែរមានខ្លះដែរអញ្ចឹងសំខាន់សាព័ត៌មាន online បើសិនជាអាចជួយចោះផងជួយចោះផងណាគំសម្រាប់ខាងព័ត៌មាន online ខ្ញុំចង់និយាយថាគំចាំតែ ខ្ញុំឆ្លោះគ្នាហែកហួរហែកកែគ្នាចេមរាយគ្នានៅក្នុង Facebook ចាំចុះកុំចាំតែប្តីប្រពន្ធខ្ញុំគឺស្អីគេប្តីមានស្រីខ្ញុំមានសហការីចាប់បាននៅក្នុងអូតាមអីចាំចុះណាស់កុំចាំដល់ឋានៈនឹងអីគ្នាលោនៅល្អជីគ្នាអាចបានសំដែងអាចបានឆ្លោះគ្នាអីហែកហួរគ្នាអីហ្នឹងចេះជួយចោះចោះខ្លះផងទៅ ណាស់ខ្ញុំចង់និយាយចឹងបន្តិចទៀតហ្នឹងពធនបត្តិខ្ញុំខ្ញុំនិយាយដល់អារឿងអស់ហ្នឹងហើយអារឿងឆ្លោះហាយគេគ្នាប្តីប្រពន្ធផិតក្បត់មានសហការមានប្រុសមានស្រីអីហ្នឹងហើយបន្តិចទៀតដល់ហៃណាតែឥឡូវខ្ញុំចង់ជំរាបថាចេះបើសិនជាអាចជួយចោះចោះផងទៅឲ្យខ្ញុំនិយាយអ្វីដែលល្អល្អមានប្រយោជន៍ដល់សង្គមដល់មនុស្សទូទៅចែកបတ်ចែកបတ်ពិសោតដែលជោគជ័យ និយាយយាយឲ្យខ្ល័យគឺអ្វីដែលមានប្រយោជន៍ចេះចោះចោះផងតើវ៉អាចហើយអឺកុំចាំតើអគ្នាឆ្លោះគ្នាមានសហាយមានផងមានអីចាប់បានអីចាំចាំចោះដល់ឆ្នាក់ហ្នឹងអមចាំដល់អញ្ចឹងទៅគ្នានៅល្អជីអត់បានសំដိုင်းអត់បានឆ្លោះគ្នាហ្នឹងអត់បានហាយហួរគ្នាអីផងជួយចោះផងតើណាដល់អីឥឡូវខ្ញុំចូលដល់ប្រធានបាតហើយបងប្អូនណាខ្ញុំចាច់ រំលែកអ வை ដែលជោគជ័យនៅក្នុង Facebook នៅក្នុង online ប្រាប់អ្នកដែលចាំស្ដាប់ខ្ញុំគឺត្រៀមខ្លួនចាំស្ដាប់ហើយចាំចូលមកស្ដាប់មកណាហើយអឺអ வை ដែលជោគជ័យនឹងសួរថាខ្ញុំចេះនឹកឃើញធ្វើជោគជ័យដោយខ្លួនឯងមែនមិនមែនទេបងប្អូនមិនមែនទេដើមឡើយគឺខ្ញុំអឺស្វែងរកចំណេះដឹងខ្ញុំមើលនៅក្នុង YouTube ណាខ្ញុំមើលនៅក្នុង YouTube link YouTube ដែលគេ ចែករំលែកចំណេះដឹងណាហើយបើឲ្យខ្ញុំចែករំលែកបន្តប្រាប់បងប្អូនក្នុងថ្ងៃនេះខ្ញុំចង់ប្រាប់ឈ្មោះអឺលីង YouTube ហើយនិងសម្លេងអ្នកនិពន្ធចែករំលែកនឹងដែរប៉ុន្តែខ្ញុំនឹកអត់ឃើញខ្ញុំភ្លេចណាបងប្អូនខ្ញុំព្រោះឯងខ្ញុំមើលព័ត៌មានហ្នឹងយូរហើយក្នុង YouTube ហ្នឹងណាវាយូរដែរហើយខ្ញុំភ្លេចពីម្សិលមិញពេលយកមុនខ្ញុំទៅសេរអសស្តេតធ្វើផុសប្រាប់បងប្អូនហ្នឹង ខ្ញុំអង្គុយនឹករកឈ្មោះសំឡេងនៅក្នុង YouTube ហ្នឹងយកមកនិយាយក្នុង Live ថ្ងៃនេះតែនឹកអត់ឃើញសោះនឹកអត់ឃើញខ្ញុំមិនមែនអឺចង់លាក់អ្នកដែលខ្ញុំបានស្ដាប់ពីគេដែលគេចែកមេលេខចំណេះដឹងមកហ្នឹងឯងខ្ញុំមិនមែនចង់លាក់ទេខ្ញុំចង់និយាយខ្ញុំចង់ប្រកាសឈ្មោះហ្នឹងតែម្ដងថាខ្ញុំនឹងស្ដាប់បានស្ដាប់សំឡេងហ្នឹងពីរនាក់ណាឈ្មោះអីប៉ុន្តែខ្ញុំភ្លេចឲ្យឆឹងខ្ញុំមិននឹករកអត់ឃើញទេថាខ្ញុំស្ដាប់សំឡេងណែណា ស្ដាប់យូរដែរហើយវាផ្លេកហ្មងផ្លេកមិនដឹងសំឡេងអ្នកណាអឺឈ្មោះអី link link youtube ហ្នឹងឈ្មោះអីបោះអ្នកណាអញ្ចឹងណាឥឡូវចូលដល់អឺគេចែករំលែកចំណែកដឹងនៅក្នុង youtube ដែលខ្ញុំបានស្ដាប់ហ្នឹងហើយខ្ញុំធ្វើតាមគេជោគជ័យហ្នឹងគេនិយាយថាអញ្ចេះគេនិយាយឲ្យខ្ញុំដឹងសេះក្នុង state ធ្វើផុសអញ្ចឹងណាបងប្អូនគេនិយាយថាបើចង់ជោគជ័យយើងត្រូវមាន3ចំណុច3ចំណុចសំខាន់សំខាន់ ទី1អឺយើងត្រូវដឹងពីចំណងចំណូលចិត្តអ្នកលេង Facebook ស្រុកខ្មែរបើចង់ជោគជ័យនៅស្រុកខ្មែរបើចង់ជោគជ័យទូទាំងពិភពលោកយើងត្រូវដឹងពីចំណងចំណូលចិត្តអ្នកលេង Facebook ទូទាំងពិភពលោកណាអាហ្នឹងនិយាយពីការជោគជ័យនៅក្នុងពិភព online ណាជោគជ័យអីផ្សេងអ្នកណាជោគជ័យអីផ្សេងផ្នែកផ្សេងវាមានច្រើនច្រើនអ្នកជោគជ័យច្រើនណាស់អញ្ចឹងយើងចង់ជោគជ័យផ្នែកណា ណាមួយអ្វីមួយយើងត្រូវធ្វើតាមអ្នកជោគជ័យនឹងទៅណាតែនេះខ្ញុំនិយាយពីអ្នកជោគជ័យនៅក្នុង online ឯងក្នុង online ណាហើយក្នុង online ហ្នឹងគឺ online ស្រុកខ្មែរយើងទៀតទី1ត្រូវដឹងពីចំណងចំណូលចិត្តអ្នកលេង Facebook ទី2អឺត្រូវមានទេបកោសលខ្លួនឯងទី3ត្រូវចេះប្រើសក្តានុពលរបស់អ្នកជោគជ័យណា ថាសក្តានុពលនឹងអីគេ?អ្នករៀនបានទីច្បាស់ជាអត់ដឹងទេថាសក្តានុពលនឹងស្អីគេបានន័យថាម៉េចហ៎សម្រាប់សម្រាប់អ្នករៀនបានច្រើនចប់ផ្នែកទី12ចប់អាចំណេះដឹងទូទៅនឹងទូរយៈភូមិនឹងក៏អត់ដឹងហើយថាសក្តានុពលនឹងជាអីណាខ្ញុំសម្រាយឲ្យស្ដាប់ខ្ញុំនិយាយឲ្យហើយណាចង់ជោគជ័យក្នុងអនឡាញត្រូវត្រូវមាន៣ចំណុចហ្នឹងអឺមានទេបកសាខ្លួនឯងដឹងពីចំណងចំណោលចិត្តអ្នកលេង Facebook អឺចេះប្រើសក្តានុពលរបស់អ្នកជោគជ័យសក្តានុពលហ្នឹងគឺការជោគជ័យភាពជោគជ័យអាហ្នឹងគេហៅថាសក្តានុពលពីព្រោះអីអ្នកជោគជ័យគាត់ធ្វើໄວមួយបានជោគជ័យហើយហើយយើងធ្វើតាមគាត់ទៅអាហ្នឹងគេគេហៅថាសក្តានុពលហើយណា ហើយទេបកន្សល់អីគេទេបកន្សល់ទេបកន្សល់ហ្នឹងគឺបើបច្ចេសជ្រៀងធ្វើជ្រៀងឲ្យពីរនោះឲ្យមានអ្នកស្ដាប់ច្រើនបច្ចេសរំត្រូវរំឲ្យស្អាតឲ្យមានអ្នកមើលច្រើនហើយបើបច្ចេសធ្វើឈួតធ្វើឈួតឲ្យសមឈួតឲ្យគេសើចអាហ្នឹងហីទេបកន្សល់ណាហើយអឺសរុបជាទិដ្ឋអឺ អានិញខ្ញុំនិយាយហើយពីណាទេពកសលនឹងសក្តានុពលនៅមួយទៀតដឹងពីចំណងចំណោចជិតអ្នកឡើង Facebook ចំណងចំណោចជិតអ្នកឡើង Facebook នោះស្របតាមផ្លូវខ្មែរបច្ចុប្បន្នហ្នឹងស្អីគេស្អីគេខ្លះវាមានច្រើនណាស់ណាបងប្អូនអាអាអាចំណងចំណោចជិតអ្នកឡើង Facebook ហ្នឹងគេចូលជិតអឺមើមើប្តីប្រពន្ធគេឈ្លោះគ្នាគេឈ្លោះគ្នាគេហែកហួរហែកគ្នាអីហ្នឹងវោហវាក់ក្នុង Facebook អីហ្នឹងណាប្តីមានស្រីចាប់បានឡាយ ពពွန bon e no ်មានប្រុសមានសហការ ي ចាប់បានអីនោះអានឹងចំណងចំនួនចិត្តគេចូលចិត្តមើលនៅស្រុកខ្មែរអានឹងខ្ញុំនិយាយដល់រឿងប្តីពូនឆ្លុះគ្នាណាឃើញហ៎ដល់ពេលហើយមានស្អីទៀតវិញមានច្រើនហាមានស្អីទៀតទេចំណងចំនួនចិត្តអ្នកលេងស្រុកខ្មែរនោះមានស្អីទៀតមានច្រើនតែខ្ញុំនិយាយប្រាប់ថាអាប៉ុណ្ណឹងទៅបានណាខ្លីឆ្លីកាត់យល់ទៅកុំអោយខាតពេលអាឆ្លុះគ្នាហែកហួរ ចាំរាយស្អីដើមសងសាគ្នាសងសាមិតប្តីមិតអីហ្នឹងហើយដល់ពេលអ្នកលេងស្រកអ្នកលេង Facebook ស្រកខ្មែរគាត់ចូលចាត់មើលអាចឹងចឹងទៅអឺឃើញអ្នកជោគជ័យខ្លះគាត់សំដែងធ្វើឆ្លោះគ្នាអាប្តីពូនអត់ឆ្លោះគ្នាសំដែងធ្វើឆ្លោះគ្នាអត់បន្តិចឆ្លោះនេះបន្តិចឆ្លោះនោះឃើញអត់ដោយសារពួកយើងហ្នឹងអ្នកលេង Facebook ហ្នឹងចូលចាត់មើលគេឆ្លោះគ្នាហ្នឹងហ្នឹងហើយហើយໄຂជោគជ័យខ្លះទៀតអ្នកខ្លះ អ្នកខ្លះខ្ញុំមិនម្លែកនឹងនិយាយឈ្មោះគាត់មកហើយអ្នកដឹងគឺដឹងហើយណាដើម្បីចោកចៃសំដែងទៅស្អីនេះទៅញ៉ៃបោរอาហាគេប៉ះពលអ្នកថ្នាក់ដឹកនាំលាបបោឲ្យគេមិនពិតដល់ថ្នាក់ដឹកនាំបានគេយកទៅសួរចម្លើយវាស់ពោះហ្នឹងអាហ្នឹងក៏ សក្តានុពលរបស់អ្នកជោគជ័យដែរគាត់ហ៊ានធ្វើគាត់ហ៊ានលះបង់តែគាត់ជោគជ័យផងគាត់ធ្វើឲ្យមានអ្នកមើលច្រើនមានអ្នកស្គាល់ច្រើនឃើញអត់ហ្នឹងក៏គាត់ជោគជ័យដែរចង់តែប្រហាពឈ្មោះហ្មងតែមិនបាច់ប្រហាពរឿងចឹងចឹងអ្នកដឹងគឺដឹងហើយថាអ្នកណាគេសុខចិត្តធ្វើអ៊ីចឹងហើយដើម្បីជោគជ័យឃើញទេសក្តានុពលរបស់អ្នកជោគជ័យវាមានច្រើនណាស់តែសំខាន់តើយើងចង់ធ្វើតាមគេចំណុចណាមួយចង់យកមកប្រើ ចំណុចណាមួយសក្តានុពលរបស់អ្នកជោគជ័យហ្នឹងណាសម្រាប់ខ្ញុំខ្ញុំអត់យល់ទេអាចជោគជ័យគេហៅទៅសួរចម្លើយវាកពុះពោះអីហ្នឹងខ្ញុំអត់ទេជេរបិចោប៉តិចថាយគេគ្នាអីហ្នឹងក៏អត់ដែរប្តីខ្ញុំមានស្រីខ្ញុំអត់ទៅថតឡាយដែរខ្ញុំអត់ទេខ្ញុំជោគជ័យអីចាំខ្ញុំនិយាយប្រាប់ទៅខាងវីដេអូនេះទីខាងមុខទៀតចាំស្ដាប់ទៅថាខ្ញុំយកចំណុចមួយណាខ្ញុំយកចំណុចជោគជ័យ អឺសក្តានុពលរបស់អ្នកជោគជ័យកាលណាស់មកប្រើចាំមើលតិចទៀតណាវាមានច្រើនណាអឺសក្តានុពលរបស់អ្នកជោគជ័យនៅក្នុង Facebook ហ្នឹងមានច្រើនមានច្រើនលើខ្ញុំរៀបរាប់ចឹងខ្ញុំរៀបរាប់តែប្រមាណចំណុចហ្នឹងឯងឃើញទេហើយអឺអឺណ៎ឯងសំខាន់តែយើងយកចំណុចណាមួយដែលគេជោគជ័យនឹងមកប្រើឯងសំខាន់ចឹងបានឯង អ្នកខ្លះគាត់សុខចិត្តគាត់សុខចិត្តយកអាវោះរបោះវ៉ៃហ្នឹងគាត់យកហ្នឹងមកប្រើហើយឃើញជោគជ័យរបស់គាត់មែនឃើញជោគជ័យគេចុច like ផេកគាត់ច្រើនគេស្គាល់គាត់ច្រើនគាត់រកតំណាងចែកចាយឆ្លងមកទេអីបានច្រើនផុសគាត់ណាគាត់ជោគជ័យមកគាត់មែនអ្នកខ្លះសម្ដែងធ្វើឆ្លោះគ្នាបែបនេះប្រពន្ធឆ្លោះគ្នាមកសាទី2សាទី3សានៅតែមានអ្នកមើលនៅតែមានអ្នកស្គាល់ថ្មីថ្មីកាន់តែច្រើនអាហ្នឹងគាត់ជោគជ័យរបស់គាត់ដែរតែសំខាន់សំខាន់គាត់ហ៊ាន កត you know ់ធានយកចំណុចហ្នឹងមកប្រើផ្លូវហ្នឹងមកប្រើខ្ញុំអត់ទេខ្ញុំអត់ទេចាហ្នឹងហើយងាយចាប់ណាឃើញហីចង់ជោគជ័យក្នុងវិស័យអនឡាញស្រុកខ្មែរត្រូវយ៉ាងហោចណាស់តោះត្រូវមាន3ចំណុចហ្នឹងដែរទី1ងាយដដែលដដែលបីសាណាទី1ត្រូវដឹងពីចំណងចំណូលចិត្តអ្នកលេង Facebook ស្រុកខ្មែរទី2ត្រូវមានទេពកសលខ្លួនឯង ទី3ត្រូវចេះប្រើសក្តានុពលរបស់អ្នកជោគជ័យណងហើយខ្ញុំសម្រាយរួចហើយថាសក្តានុពលនឹងស្អីគេទេពកុសលនឹងស្អីគេណាខ្ញុំសម្រាយរួចហើយហើយអាទេពកុសលនឹងវាមានច្រើនទៀតតែខ្ញុំអត់រៀបរាប់ឲ្យអស់ឲ្យច្រើនហ្មងទេវាខាតពេលខ្ញុំអាសក្តានុពលនឹងចំណុចជោគជ័យរបស់អ្នកជោគជ័យនឹងក៏វាមានច្រើនទៀតដែរខ្ញុំនិយាយសង្ខេបសង្ខេបប៉ុណ្ណឹងអឺកាត់យល់ទៅ អ្នកខ្លះហ្នឹងបើខ្ញុំមិនសម្រាយហ្នឹងមិនស្គាល់មិនដឹងថាសក្តានុពលនឹងស្អីគេផងហើយតេបកសល់នឹងស្អីគេផងចា៎ហើយឥឡូវខ្ញុំចូលនិយាយដល់លើនេះម្ដងខ្ញុំនិយាយឲ្យតែខ្ញុំជោគជ័យនៅស្រុកខ្មែប្រាប់ម្ដងខ្ញុំជោគជ័យហើយតើបខ្ញុំហ៊ានចាច់រំលែកប្រាប់បងប្អូនខ្ញុំធ្វើរួចហើយខ្ញុំឆ្លងកាត់រួចហើយខ្ញុំជោគជ័យហើយ ទោះបីជាខ្ញុំមានចុកជ័យណាស់ណាធំដុំខ្ញុំមិនមែនជាខ្លៃជាអ្នកមានខ្លាំងខ្លៃជាសិទ្ធិប្របីឈ្មោះដោយអ្នកចុកជ័យស្រុកខ្មែរមួយចំនួនក៏ដោយក៏ខ្ញុំវាបានប្រសារជាងមុនខ្ញុំបានលុយបានចំណូលមកធ្វើបនចែករំលែកចែកឲ្យអ្នកស្រុកខ្មែរហ្នឹងបងប្អូន friend ក្នុង Facebook មិនមែន friend ក៏ដោយគេ share តតគ្នាបានស្គាល់ខ្ញុំអីយ៉ាងហោចណាស់ក៏ជិត2លានអ្នកដែរ ពីប្រ yeah. ូវវីដេអូមួយនោះខ្ញុំឃើញ view 72លានណាស់ហើយគ្រាន់តែអ្នកសែជាង100,000ណាស់ដោយសារអ្នកសែជាង100,000ណាស់ហ្នឹងហើយបានមានអ្នកមើលអ្នកស្គាល់ខ្ញុំ72លានណាស់ហ្នឹងចា៎ខ្ញុំមិនមិនមិនបានជោគជ័យដល់ថ្នាក់ខ្លាយជាងអ្នកមានសេដ្ឋីល្បីឈ្មោះដូចគេទេគួយពីគ្រាន់តែខ្ញុំវិមានចំនួនប្រសាទជាងមុនហើយចំនួនដែលខ្ញុំបានមកនោះគឺខ្ញុំបានមកពីស្រុកខ្មែរហើយសប្ដងថ្ងៃខ្ញុំមកនៅស្រុកគេទេណា ខ្ញុំរស់នៅស្រុកគេទេខ្ញុំរស់នៅអឺរ៉ុបនេះប្រទេសអូទ្រីសដែលប្រទេសដែលខ្ញុំរស់នៅជាបប្រាំងជាប់អាលម៉ង់ជាប់អ៊ីតាលីអឺខ្ញុំរស់នៅស្រុកគេទេប៉ុន្តែខ្ញុំអាចរកចំណូលនៅស្រុកខ្មែរបានលក់ដូរបានលុយពីប្រជាជនដែលរស់នៅស្រុកខ្មែរហើយលុយហ្នឹងអឺខ្ញុំខ្ញុំយកមកមកចាយនៅស្រុកគេខ្លះខ្ញុំជួយបងប្អូន ក្រីក្រខ្វះខាតដែលមានຕົកលំបាកនៅស្រុកខ្មែរខ្លះមួយចំនួនខ្ញុំល្បបជួយឲ្យបងប្អូនឃើញហ្នឹងហិញហិញកាលអឺកាតកូវីដផ្ទុះរៀលដាល់បတ်ខ្ទប់បတ်អីកម្មការនៅផ្ទះជួលជាប់ក្នុងអីខ្វះអាហារខ្វះស្វែងអង្គខ្វះអីហ្នឹងគឺខ្ញុំបានជួយហើយខ្ញុំបានជួយច្រើនណាស់ណាខ្ញុំបានជួយច្រើនឲ្យដល់ថ្នាក់អ្នកយកពព័រមានអនឡាញក៏បានទៅបដិដយករូបថតផ្ដាល់ថតវីដេអូផ្ដាល់សព្វស្ាយអំពីខ្ញុំទៀត តែលុយដែលខ្ញុំជួយហ្នឹងកាលហ្នឹងក៏មិនមែនលុយខ្ញុំទាំងស្រុងទាំងអស់ដែរគឺខ្ញុំសហការជាមួយបងស្រីម្នាក់ដែលរស់នៅអរ៉ុបដូចគ្នាគាត់នៅប្រទេសហុងការីដែលអ្នករាប់អានស្និទ្ធមួយខ្ញុំណាគាត់ចូលរួម class ហើយនឹងមិត្តភក្តិគាត់មិត្តភក្តិខ្ញុំនៅស្រុកខ្មែរនៅស្រុកនេះចូលរួមជាមួយ class ការចែកហ្នឹងប៉ុន្តែក៏លុយសហការផ្ទាល់ខ្លួនខ្ញុំមួយចំនួនធំដែរចែកជួយហ្នឹងហិមិនមែនជួយតែម្ដងហ្នឹងទេខ្ញុំជួយជាហូរហែកន្លងមករហូតហ្នឹង នៅក្នុង Facebook ហ្នឹងជួយយីហោហាយមែនមិនជួយតកាបិទគតុហ្នឹងទេជួយយីហោហាយមកហើយលុយដែលបងខ្ញុំជួយហ្នឹងគឺលុយដែលខ្ញុំរកស៊ីនៅស្រុកខ្មែរសតសាតចាឥឡូវខ្ញុំនិយាយអឺខ្ញុំចោកចិត្តគឺខ្ញុំប្រើអាបីចំណុចហ្នឹងខ្ញុំប្រើបីចំណុចហ្នឹងអឺដັ້ງពីចំណងចំណូលចិត្តអ្នកឡេង Facebook ស្រុកខ្មែរមានតេបកសល់ខ្លួនឯង ព្រះសក្តានុពលរបស់អ្នកជោគជ័យតើមានអ្នកណាដឹងអីបងប្អូនណាដឹងហ្វេនរបស់ខ្ញុំយូហើយក្នុង Facebook មួយចំនួនធំគឺដឹងហើយតែខ្ញុំប្រើសក្តានុពលរបស់អ្នកជោគជ័យអឺចំណុចមួយណាណាថាដឹងតម្លែខមមិនមកថាខ្ញុំប្រើចំណុចមួយណាខ្ញុំអត់ប្រាប់ទេតែខ្ញុំប្រាប់ថាខ្ញុំប្រើក្នុងបីចំណុចហ្នឹងខ្ញុំគឺខ្ញុំប្រើបីចំណុចហ្នឹងសក្តានុពលរបស់អ្នកជោគជ័យដែលខ្ញុំធ្វើតាមគេខ្ញុំប្រើរបស់គេហ្នឹង ខ្ញុំអត់ប្រាប់បងប្អូនទេតែខ្ញុំគ្រាន់ប្រាប់តែខ្ញុំបានប្រើខ្ញុំបានប្រើហើយអឺដឹងពីចំណងចំនួនចិត្តរបស់អ្នកលេង Facebook ស្រុកខ្មែរហ្នឹងក៏ខ្ញុំបានធ្វើដែរខ្ញុំបានធ្វើឲ្យតាមតើ friend តែឆ្លាប់លេងជាមួយខ្ញុំញឹកឆ្លាប់តាមតាមខ្ញុំតែតាមតាមខ្ញុំតើខ្ញុំយកអាអាចំណុចមួយណាចំណងចំនួនចិត្តអ្នកលេង Facebook ស្រុកខ្មែរហ្នឹងមួយណាណាគឺតែមួយឯង សក្តានុពលរបស់អ្នកជោគជ័យហើយនឹងអាចំណងចំណូលចិត្តអ្នកលេង Facebook ស្រុកខ្មែរហ្នឹងគឺតែមួយទេតែមួយចម្លាយតែមួយណាសំណួរ២តែកម្លាយតែមួយឯវាដូចគ្នាណាខ្ញុំអត់ប្រាប់អីតែខ្ញុំប្រើមួយណាហើយចំពោះតេបកន្សល់ខ្ញុំអត់មានចេះច្រៀងណាខ្ញុំអត់ចេះរាំអីខ្ញុំក៏អត់បានធ្វើឈួតដូចគេដែរព្រោះខ្ញុំអាតេបកន្សល់ធ្វើឈួតហើយច្រៀងហើយរាំអីហ្នឹងខ្ញុំវាវាអត់មានទេ អត់មានទេខ្ញុំអត់មានទេបងប្អូនខ្ញុំមិនចេះទេច្រៀងអីនឹងច្រៀងចេះតែខុសភ្លេងច្រៀងក្រាអូខេលេងចេះតែខុសភ្លេងច្រៀងអត់ត្រូវកម្ដងភ្លេងខុសហ្នឹងអត់ចេះទេហើយរំក៏រំចេះដែរប្របិញនេះខ្មៅយើងតិចតួចហ្នឹងតែវាអត់សមអត់ស្តាស់ផងធ្លាប់រំវត្តសាកធ្លាប់បង្ហាញតែទេវសល់អឺរំហ្នឹងហ៎រំបាត់ស្អីអឺ slot អី slot ហ៎ slot អើយបង slot ហ៎ខ្ញុំរំឲ្យមើលតែក៏ហ្នឹង រហំហើយលុបចោលបាត់ហើយដោយសារទេបកសាលវាអត់ជំនាញរហំមិនស្អាតណាអាទេបកសាលចឹងចឹងខ្ញុំអត់មានទេហើយខ្ញុំសួរបងប្អូនវិញថាសម្រាប់ថ្ងៃនេះខ្ញុំមានទេបកសាលអីគេណាទេបកសាលដែលខ្ញុំបង្ហាញតែងតែឡេខនៅក្នុង Facebook ឲ្យបងប្អូនចាប់អារម្មណ៍ឲ្យតែងតែតាមដានឲ្យមើលខ្ញុំណាទេបកសាលហ្នឹងស្អីគេខ្ញុំមានទេបកសាលអីគេណាឲ្យចំពោះការរស់ពីឥឡូវចូលចាប់ហើយ អាចំណុចនឹងចាប់ហើយបងប្អូនកើតខ្លួនឯងថាខ្ញុំមានទេពកសលអីខ្ញុំប្រើចំណងចំណូលចិត្តអឺអ្នកលេង Facebook សរខ្មែរអ வை ដើម្បីឲ្យតាក់ទាញដើម្បីឲ្យចូលមកមើលខ្ញុំចាប់អារម្មណ៍ខ្ញុំខ្ញុំប្រើអីហិសាក់កដាណពលអ្នកជោគជ័យចំណុចមួយណាណាខ្ញុំយកមកប្រើណាបងប្អូនកើតខ្លួនឯងអើតែខ្ញុំសុំជំរាបថាខ្ញុំប្រើអីហ្នឹងហើយអ வை ដែលខ្ញុំជោគជ័យគឺខ្ញុំបានលុយខ្ញុំបានលុយពីការរកស៊ីនៅស្រុកខ្មែរហ្នឹងបានលុយយកមកចាយស្រុកគេ ជ <Gi> ួយបងប្អូនដែលក្រខ <-ills> <coughs> <weg> ្វះខាតនៅស្រុកខ្មែរជួយសាច់ញាតិបងប្អូនខ្ញុំដែលខ្វះខាតឲ្យដើមຕົនរស់ស៊ីនៅស្រុកខ្មែរអាហ្នឹងខ្ញុំបានលុយដោយសារខ្ញុំប្រើអីចំនួនហ្នឹងខ្ញុំថាខ្ញុំជោគជ័យហើយពីព្រោះខ្ញុំបានលុយបានប្រសើរជាងមុនគឺខ្ញុំជោគជ័យហើយទោះបីខ្ញុំនិយាយដដែលៗថាខ្ញុំមិនជោគជ័យខ្លាយជាសតិល្បីឈ្មោះដូចគេក៏ខ្ញុំជោគជ័យដែរចាបើខ្ញុំមិនរកស៊ីខ្ញុំមិនប្រើអីចំនួនហ្នឹងខ្ញុំអត់មានលុយជួយបងប្អូននៅស្រុកខ្មែរទេខ្ញុំអត់មានទេ ខ្ញុ tự... ý, free, free, ំអត់មានលុយទៅជួយអីហ្វ្រីហ្វ្រីអីចឹងទេខ្ញុំអត់មានទេតែនេះដោយសារខ្ញុំជោគជ័យខ្ញុំរកស៊ីនៅស្រុកខ្មែរហើយឥឡូវចូលរការ៉ូស៊ីរបស់ខ្ញុំម្ដងខ្ញុំសុំជម្រាបបងប្អូនថាការរ៉ូស៊ីរបស់ខ្ញុំមុនដំបូងដើមឡាយខ្ញុំមិនបានចំណាយដើមទុនសំបីតែ100 1កាក់1សេន1រៀលលុយខ្មែរទេខ្ញុំអត់បានចំណាយទេហើយក្នុងការរ៉ូស៊ីនឹងខ្ញុំឃើញវីដេអូមួយខ្ញុំនិយាយឈ្មោះគាត់តែម្ដង វីដេអូនឹងល្បីគេស៊ែតដល់គ្នាដល់ស៊ែដល់ខ្ញុំខ្ញុំបានមើលខ្ញុំបានឃើញដែរស្អីលោកបណ្ឌិតឈ្មោះគួយមេងលីគាត់និយាយថាអ្នកអត់ដើមតុន معنات រកស៊ីបានទេក្នុងវីដេអូហ្នឹងហើយមានបងប្អូនប្រហ្មមួយទៀតឈ្មោះប្អូនឯបងឯអាយុតាណាខ្ញុំទេខ្ញុំ43ហ្នឹងណាឈ្មោះឈ្មោះស្អីសរ៉ាត់ហ្នឹងអនសរ៉ាត់គាត់ប្រតិកម្មនឹងសំដីហ្នឹងហើយគាត់លើកមកនិយាយមកថាអ៊ំមួយនោះថាអឺនិយាយថាអត់ អត់ដើមទុនមិនអាចរកស៊ីបានហើយគាត់សើចអូណាចំណុចហ្នឹងខ្ញុំក៏ចង់និយាយដែរពេលនេះក៏ខ្ញុំក៏និយាយដែរពួកខ្ញុំឆ្លងកាត់រួចហើយខ្ញុំរកស៊ីអត់មានដើមទុនផងខ្ញុំមិនអាចរកស៊ីបានហ្នឹងហើយខ្ញុំរកស៊ីបានដោយសារអីចាំស្តាប់ណាខ្ញុំរកស៊ីអត់មានដើមទុននេះគាត់ថាគាត់និយាយក្នុងវីដេអូហ្នឹងបែកទូសេតតគ្នាគាត់ថាអត់មានដើមទុនអាចរកស៊ីបាននេះខ្ញុំសូមបញ្ជាក់ឲ្យបរិស័ទទាំងស្រុងថាអត់មានដើមទុនក៏រកស៊ីបានដែរណាហើយដោយសេចក្តីស្មោះដោយមានក្រមសីលធម៌ទៀតចា៎ ចាំស្ដាប់បន្តទៅថាអត់មានដើមទុនរកស៊ីដោយវិធីណាខ្ញុំប្រើបញ្ញាណាប្រើបញ្ញាអត់មានប្រើខ្ញុំចាយបញ្ញាចាយខួរក្បាលខ្ញុំខ្ញុំអត់មានទៅទៅប្រើប្រើស្អីផ្សេងពីនឹងឯងអាចមានដើមទុននេះអត់បានចំណាយលុយមកកាក់ម្សែនមួយរៀល100លុយខ្មែរទេដើមឡាយរកស៊ីនឹងស្រុកខ្មែរដែលបានលុយនឹងហើយអឺតើឡៅចូលដល់ណាណា ពីដំបងជាង10ឆ្នាំមុនខ្ញុំមិនតាន់មិនរູ້នៅស្រុកគេខ្ញុំជាអ្នករកស៊ីលក់ដੋលក់ខោអាវនៅស្រុកខ្មែរណាហើយកាលជាង10ឆ្នាំមុនហ្នឹងអត់តាន់មាននេះហ៎អត់តាន់មានគេរកស៊ីលក់តាមអនឡាញក្នុង Facebook អីដាច់អីចឹងឯងផ្ទុះលក់អនឡាញអីចឹងឯងណាបងប្អូនអត់មានទេលក់នៅតាមតូបនៅតាមផ្សារខ្ញុំមានតូបពីរបីខ្ញុំមានបុគ្គលិកលក់ឲ្យខ្ញុំឡើងទៅយកខោអាវនៅថៃនៅចិនខ្លួនឯងណាផ្ទាល់ lang tụi yo ọt tual tual ma ọt aich teng tam online teng tam website ọt ton mien, mien a <laughs> ta bau ay bos chann nei website nang ay teng ban te ọt ton mien te teu chann tual ta teu ptoal chi yun hau teu ptoal 4 5 maung man dol ban teng khao ban yo ma luok deik phlau deik otal os lui os ay teu thai yang singk na ko deik phlau ma yop dai deik nang vang ko a nang hai ការជាង10ឆ្នាំមុនហ្នឹងខ្ញុំនៅសកម៉ាហ្នឹងខ្ញុំលក់កៅអៅខ្ញុំមានតោក2 3ភាសាទំនើបក៏មានភាសាអូសៃក៏មានតូបនៅផ្សារផែនសល់អានៅជាប់តូបខ្ញុំនៅជាប់ផ្លូវទៀតជាប់ច្រកចូលទៀតតម្លៃតូប50000 70000តូប1ហឹមហើយអឺការហ្នឹងអាចមានលក់អនឡាញទេពេញតាមអនឡាញអីបានទេអត់ទេអត់បាននេះអត់មានវិបសាយមានអីពេញទេគឺនេះ ត្រូវតែ nga អោលក់ត្រូវឡើងទៅខ្លួនឯងតតទៅចិនជីយនហោះទៅខ្លួនឯងទៅថៃជីឡានក្រង់ជីអីចឹងទៅជីយនហោះខ្លះជីឡានក្រង់ខ្លះទៅដើម្បីក៏ពេលណាលក់មិនសើដាច់ໃຫ້ខ្លាច់ខាតអត់ជីយនហោះជីឡានក្រង់ទៅណានឹងទៅថៃដល់ពេលហើយខ្ញុំមកនៅសរកេះនេះខ្ញុំអាប់សុកថ្ងៃមួយខ្ញុំបើក Facebook ឆែកមើលរហមិទ្ធភ័ក្រដែលលក់កៅអៅបោះដុំច្រឡំដែលលក់កៅអៅដូចគ្នាហ្នឹងណាតើគេលក់អីហើយឥឡូវគេលក់កៅអៅដែរអត់ គេលក់បោះដុំឬលក់រាយអីចឹងហ្នឹងណាខ្ញុំឆែកឆាយមើលក្នុង Facebook តើឃើញឃើញហ្វេសប៊ុកមួយនោះគេអត់ដាច់ស្គាល់មិនមែនមិទ្ធភ័ក្រឆែករហមិទ្ធភ័ក្រអត់ឃើញមិទ្ធភ័ក្រអ្នកស្គាល់ឃើញអ្នកដតីហ្វេសប៊ុកហ្នឹងគេគេលក់ខោអាវខោអាវវៀតណាមទៀតខោអាវវៀតណាមគេលក់ហើយគេដាក់តម្លៃយ៉ាងធូរថ្លៃខ្ញុំស្គាល់គុណភាពខោអាវហើយមើលតម្លៃទៅវាធូរខ្ញុំដឹងថាគេលក់យកចំណេញតិចអញ្ចឹងណា អញ្ចឹងតើខ្ញុំក៏ឆាតទៅគេខ្ញុំឆាតទៅគេថាឥឡូវអឺបងចង់យកខោអនឯងមកមកបរោះលក់អឺស៊ីកបាកតើអនឯងយល់ព្រមទេអឺអនឯងចង់ភាគរយឲ្យបងឯងតម្លៃអនឯងលក់ប៉ុណ្ណឹងបងចង់យកមកលក់តម្លៃដោយអនឯងដែរតែសុំឲ្យអនឯងចង់ចង់ភាគរយឲ្យបងឲ្យប្រហែលភាគរយអញ្ចឹងណាអឺអញ្ចឹងតើគេយល់ព្រម គេយល់ព្រមគេយល់ព្រមឲ្យខ្ញុំលក់ហើយខ្ញុំសាកទៀតខ្ញុំសាកខ្ញុំឃើញឥឡូវហ្នឹងនៅក្នុង Facebook គេរកស៊ីបាននៅតាម online អញ្ចឹងខ្ញុំចង់ដឹងសមត្ថភាពខ្ញុំតើនៅពេលដែលខ្ញុំលក់ online មានអ្នកទិញខ្ញុំឬអត់ណាខ្ញុំសាកអញ្ចឹងមានអ្នកទិញខ្ញុំឬអត់ឃើញអត់ខ្ញុំអត់មានចំណាយដើមទុនទេខ្ញុំគ្រាន់តែនិយាយអញ្ចឹងមួយគេទេខ្ញុំអត់មានបានចំណាយដើមទុនទេដល់ពេលខ្ញុំខ្ញុំយកមកផុសលក់ទៅលក់ដាច់ហើយលក់ហ្នឹងខ្ញុំអត់បានលក់រាយនៅ Facebook ទេចាគឺខ្ញុំបង្កើតក្រុមណា ខ្ញុំអង្កាត់គោរពខ្ញុំខ្ញុំ লাই ខ្ញុំនិយាយក្នុង Facebook តាមមានបងប្អូនណាចង់លក់ខោអាវបន្តអត់ខ្ញុំមានខោអាវច្រើនក្នុងនៅក្នុងស្តុកខោអាវមានក្នុងតុកស្តុកស្រាប់បើសិនជាបងប្អូនណាចង់លក់បន្តយកខោអាវខ្ញុំទៅលក់បន្តសូមដាក់អូខេខ្ញុំ ਐ តចូលក្រុមណែខ្ញុំនិយាយចឹងខ្ញុំនិយាយចឹងហើយមានបងប្អូនជឿជាក់ចង់លក់ចង់រើសពីខ្ញុំច្រើនណាតម្លែអូខេអូខេអូខេខ្ញុំ ਐ តចូលក្នុងក្រុមឆាតខ្ទេច ਐ តចូលក្នុងក្រុមឆាតហើយខ្ញុំយកខោអាវគេហ្នឹងយកមកបាញ់លក់ ណាមកបាញ់លក់40% 40%ឲ្យបានតិចពេកបាក់40%វាបានតិចពេកខ្ញុំអត់យកទៀតខ្ញុំអត់យកខ្ញុំទៅថាអើយតិចចាស់មិនដឹងយកទៅអីទេកាក់មិនសែនអីចេះបាន40%អី10ឈុតអី២រៀល3រៀលខ្ញុំខ្ជិលយកហ៎តើ3%ណា3%ដែរ10 10ឈុតបាន3រៀលណា100ឈុតបាន30ដុល្លារលក់1000ឈុតបាន300ណាលក់ខោអាវអស់ 1000អោ1000ខោ1000រ so to ោបអីហ្នឹងបានបាន300វាតិចពេកអញ្ចឹងខ្ញុំអត់យកទេខ្ញុំអត់យកទេណាអូនណាតិចយ៉ាតើអត់យកឯងបាយឯងធ្វើប៉ុនមួយហ្នឹងឯងហ្មងលក់ឲ្យឯងហ្មងអត់យកឯងតើនិយាយអញ្ចឹងហ្មងហាលក់ឲ្យតេហ្មងតើហើយដល់ពេលលក់ទៅញៀវឆាតទិញច្រើននៅក្នុងរូបឈឺក្បាលទិញច្រើនពេកទិញច្រើនឆាតអត់តាន់ឆាតអត់តាន់ឆ្លើយឆាតអត់តាន់លក់ដាច់ ចឹងទៅក៏បកគលម៉ួយនឹងទៅឲ្យម្ចាស់ពេកនឹងតែម្ដងខ្ញុំបកគលម៉ួយឲ្យទៅម្ចាស់ពេកនឹងថាអូឡូវបងឆាតមិនទាន់បងឈឺក្បាលបងធុញណាលក់ដាច់ពេកបងបងធុញណាបងហត់ណាឆាតឡើងស្អកក៏ឡូវអូនឯងយកម៉ួយនឹងទៅឆាតខ្លួនឯងហ្មងហើយខ្ញុំនឹងក៏ក៏ប្រាប់អឺ ប្រាប់អ្នកតេញខ្ញុំនឹងខ្ញុំសត ஸ គ្រីនពេកនឹងទៅអូនឯងទៅចុចឡាយពេកនេះឲ្យអូនឯងទៅឆាតតេញមួយម្ចាស់ពេកហ្នឹងឆាតទៅអ៊ីនបុកទៅម្ចាស់ពេកហ្នឹងគេគេឆ្លើយតបអូនឯងហើយអូនឯងជប់ឆាតតេញពីបងបងហត់ខ្ញុំនិយាយចង់មកខ្ញុំនិយាយចង់មកខ្ញុំលក់ដាច់ខ្ញុំខ្ញុំលក់ដាច់ដល់ពេលហើយទៅហើយអឺ nham mình bạc cả hãy ឲ្យបងប្អូនជួយ share ជួយ share បងប្អូនឥឡូវខ្ញុំលក់ខោអាវឯងលក់អាបោះដុំមកជួយ share ខ្ញុំផងឲ្យបងប្អូន friend ក្នុង facebook មិនជួយ share ខ្ញុំជួយ share ខ្ញុំដបងឡាយ share ដល់4-10អ្នកហើយខ្ញុំដល់ពេលខ្ញុំ share ទៅ share ទៅគេដឹងគេឃើញគាត់ទៅច្រើនគេ chat មកទិញតាម inbox តាម chat ណាអ្នកមិនមែន friend ក៏ទិញដែរទិញនៅតាម chat នឹង chat មកដល់ហើយខ្ញុំឲ្យមកឲ្យអីទៅម្ចាស់ page ហ្នឹងខ្ញុំថាឥឡូវខ្ញុំ បងជួយអ োন អញមោះបងធ្វើបនណាបងអត់យកបងចាក់ទុកតែធ្វើបនជួយអ োন អញជួយลูกអ োন អញរកមួយអ োন អញមោះអញ្ចឹងហៃដល់ពេលនេះខ្ញុំចង់ចាច់សំណោយឲ្យអ្នកសិលខ្ញុំនឹកឃើញទៀតណាខ្ញុំនឹកឃើញថាអូអ្នកសិល4-10អ្នកតែងតែស្រឡាញ់ចូលចិត្តខ្ញុំហ្នឹងជា fan ខ្ញុំជាអ្នកគ្រប់គ្រងខ្ញុំគាត់ពេញចិត្តខ្ញុំគាត់សិលរហូតខ្ញុំរកចាច់សំណោយឲ្យអ្នកសិលហ្នឹងសិនអញ្ចឹងខ្ញុំនិយាយមួយមួយម្ចាស់ពេកដែលខ្ញុំលូកខៅអោយគេហ្នឹងខ្ញុំថាឥឡូវបងពេញខៅអ োন អញចាច់សំណោយអ োন អញគិតអោយបងបាន គេថាគិតថ្លៃដើមថ្លៃដើមសុតមកពីរោងចក្រហ្មងយកទៅចែកទៅហើយដល់ពេលខ្ញុំចែកចែកហើយគេអត់យកលុយខ្ញុំគេអត់យកលុយខ្ញុំទេម្ចាស់ពេកនឹងថាឥឡូវខ្ញុំអត់យកលុយបងឯងទេបងឯងចែកនឹងខ្ញុំមកឲ្យបងឯងហ្មងឲ្យម្ដង30ឈុតម្ដង70ឈុតហើយអាថ្លៃម៉ូតូឌុបបដឹកយកទៅឲ្យឲ្យភ្ញៀវឲ្យអ្នកអ្នកដែលទទួលណៅពីខ្ញុំហ្នឹងអត់គិតលុយខ្ញុំទៀតថាឥឡូវ កឹតលុយឲ្យកឹតលុយទាំងផ្លៃម៉ូតូដុបຫມានជើងຫມានជើងមួយថ្ងៃដាក់ចែកណាយឲ្យខ្ញុំហ្នឹងខោអាវហ្នឹងកឹតលុយទាំងផ្លៃខោអាវទាំងផ្លៃម៉ូតូដុបគេអត់កឹតទេគេអត់យកទេគេថាខ្ញុំអត់កឹតទេម៉ូតូដុបក៏អត់កឹតខោអាវក៏អត់កឹតលុយទេខ្ញុំហ្វ្រីឲ្យបងឯងចែកមកអញ្ចឹងណាដោយសារបងឯងជួយលក់ខ្ញុំបងឯងលក់ដាច់បងឯងរកម៉ួយរកញួរខ្ញុំបានច្រើនណាហើយខ្ញុំលក់ឲ្យគេហ្នឹងបងប្អូនដឹងហ៎ក្នុងមួយម៉ ហើយដំដំមួយដែលមានតូបលក់នៅនៅតាមខេតណានៅឡែមនៅប៉យប៉ែតនៅនៅនៅផ្សារណាតាមខេតស្វាយរៀងកាចេះធម្មតានៅតាមផ្សារសើតតែមានលក់ខោអាវឃើញហីនៅមនុស្សយើងដូចខ្ញុំនិយាយដែរតខ្ញុំធ្លាប់និយាយច្រើនដងហើយភាពចាំបាច់ក្នុងការរູ້នៅរបស់មនុស្សយើងគឺការហូបចុកបន្ទាប់ពីការហូបចុកគឺសំលៀកបំពាក់ទៅស្លៀកពាក់បတ်បាំងឲ្យចិត្តចិត្តស្លៀក អ្នកមានឆ <t fram at yon> ្លៀកត <car une -azione> <kita> <Inclusiinhos> ាមអ្នកមានអ្នកមិនស្អ ਉ មានឆ្លៀកតាមមិនស្អ ਉ មានតាមគុណភាពតាមលំลายណាហើយក្រៅមិននឹងទៀតគឺអឺការអាសម្បរីប្រើប្រាស់ប្រចាំថ្ងៃហ៎មានលេលៀមមុខសប៊ូលៀងមុខហ្វមលៀងមុខមានមានស្អីមានស្អីឆ្នាំដល់ថ្មហ្នឹងអាហ្នឹងគឺលក់បានហើយភាពចាំបាច់3យ៉ាង3ចំណុចហ្នឹងសម្រាប់ការរសនៅរបស់មនុស្សយើងគឺ3ចំណុចហ្នឹងអញ្ចឹងលក់បានហើយខាវអៅហ្នឹងក៏មានតូបលក់គ្រប់ខាតគ្រប់ក្រងណាស់ promote គ្រប់ម៉ាកគ្រប់វ័យដែរអញ្ចឹងលក់បានមានមួយដុំដុំយកទៅលក់បន្តនៅតាមខេត្តហ្នឹងម្ដង100ឈុត200ឈុត70 50ហើយនៅមានអ្នកតេងរាយរាយស្លាក5ឈុត10ឈុតទៀតហើយអាខ្ញុំធុញហ្នឹងអ្នកតេង5ឈុត10ឈុតហ្នឹងយកសាយនេះសាយនោះពណ៌នេះពណ៌នោះអញញ៉ៃញ៉ៃខ្ញុំជឿក្បាលហ្នឹងមិនខ្ញុំបកលទៅឲ្យម្ចាស់ពេកហ្នឹងតែម្ដងឲ្យឆាតតេងពីពេកហ្នឹងទៅខ្លួនឯងទៅខ្ញុំអត់ឆាតជាមួយទេអ្នកតេងរាយរាយ5ឈុត10ឈុតហ្នឹង ខ្ញុំនិយាយប្រាប់អ្នកនរទាំងនេះហើយខ្ញុំលក់នោះអត់បានលុយទេឃើញហ្នឹងអត់បានចំណាយនេះដោះស្រាយចំណាយតិចពេកខ្ញុំអត់យកខ្ញុំឲ្យគេខ្ញុំរកម៉ូយខ្ញុំលក់ឲ្យគេហ្មងខ្ញុំក្នុងចិត្តខ្ញុំចាស់ទុកថាធ្វើប៉ុនហើយម្ចាស់ពេកហ្នឹងគាត់រៀងអត់ដែរគាត់និយាយប្រាប់ខ្ញុំហ៎គាត់រៀងអត់ដែរគាត់មិនមានអ្នកទូតធាអីទេពីដើមឡើយគាត់ធ្វើការរោងចាក់បានប្រាក់ខែតិចតួចថ្ងៃមួយថ្ងៃវល់រងាហត់ណាស់ថែមម៉ោងថែមអីងធ្វើការរោងចាក់អោះដល់ពេលគាត់យកខោអាវ តែងខោអាវគេទៅដាក់ខែទៅលូឲ្យអ្នករោងចក្រកម្មករដូចគ្នាហ្នឹងឲ្យស្លៀកពាក់មុនដល់ពេលបើកលុយបានប្រមូលលុយយីចឹងណាដល់ពេលគាត់តែងយូរយូរទៅគាត់បាច់កំណត់គាត់ចំណាយគាត់កើនទុនគាត់មានកំណើតគាត់ចំណាយគាត់បានលុយគាត់គាត់កាត់ខោអាវមកពីពីគេឬមកពីរោងចក្រវៀតណាមផ្ទាល់ខ្លួនឯងយកមកលក់ហ្មងណាយកមកលក់ទៅគាត់កាត់ភេកកាត់អីទៅបានខ្ញុំឃើញហ្នឹង ណាគាត់និយាយប្រាប់ខ្ញុំអញ្ចឹងខ្ញុំអនុញ្ញាតគាត់អត់ដែរអញ្ចឹងខ្ញុំចំណាញ់ទីទួចអញ្ចឹងខ្ញុំខ្ជិលលក់យកចំណាញ់យកភីរយយកអីខ្ញុំលក់ឲ្យនំម៉ួយនំហៀវឲ្យហ្មងតើហើយគាត់ដល់ពេលខ្ញុំចែកដំណើអីគេគាត់ក៏ហ្វ្រីកាអៅឲ្យខ្ញុំចែកតោះទេចែកណាហើយចែកតើមានបងប្អូនស្រីខ្ញុំកាន់តែជើញមានបងប្អូនស្រីខ្ញុំកាន់តែជើញណាសេតតអតកាន់តែជើញអ្នកតេងកាន់តែជើញហើយអ្នកម៉ួយដែលចូលក្នុងក្រុមខ្ញុំអូខេអូខេចូលក្នុងក្រុមតេងកាអៅយកទៅលក់បដហ្នឹងក៏ ខ្ញុំជប់លក់ឲ្យគាត់ហើយខ្ញុំជក់ជប់លក់ឲ្យគាត់ហ្វ្រីទីដែរណាខ្ញុំក៏អឺរងមនុស្សហ៊ុនគ្នាមួយខ្ញុំកាត់កៅអៅផ្ដាល់មកពីរោងចក្រអឺលក់ខ្លួនឯងម៉ូយដែលខ្ញុំឲ្យទៅគាត់គឺឲ្យទៅគាត់ហើយគេទីញទៅទីញទៅគាត់ហើយម៉ូយខ្លះក៏នៅទីញគាត់ផងទីញខ្ញុំផងពួកឯងម៉ូតកៅអៅខុសគ្នាម៉ូតផ្សេងគ្នាអញ្ចឹងណាខ្ញុំរកអ្នកហ៊ុនគ្នាមួយខ្ញុំនៅស្រុកខ្មែរហ្នឹងខ្ញុំស្គាល់ ខ like, ្ញុំដឹងពីរបៀបលក់អោខ្ញុំដឹងសាច់ខ្ញុំដឹងគុណភាពដឹងតម្លៃរបស់ទាំងអស់ត្រូវយកចំណាយហ្មានហ្មានខ្ញុំដឹងទាំងអស់ខ្ញុំធ្លាប់លក់ខ្ញុំលក់របស់ស៊ីអញ្ចឹងខ្ញុំអាយអ្នកស្រុកខ្មែរហ្នឹងហ៊ុនគ្នាជាមួយខ្ញុំខ្ញុំអ្នកធ្វើទីផ្សារនៅនេះខ្ញុំធ្វើទីផ្សារតាម Facebook ហ្នឹងតាមការ Live តាមការ Post សរសេររបស់ខ្ញុំហ្នឹងខ្ញុំធ្វើតែអញ្ចឹងឲ្យអ្នកស្រុកខ្មែរអ្នកចំណាយដើមទុនអ្នកកាត់កៅអៅមកណាខ្ញុំអាចចំណាយដើមទុននេះឃើញទេខ្ញុំប្រើតែប្រាជ្ញាប្រើតែគូក្បាលរបស់ខ្ញុំទេ បាទតែសម្ដីបងខ្ញុំទេខ្ញុំអត់បានចំណាយដើមទុនទេអ្នកស្រកខ្មៅអ្នកចំណាយទុនតិញខៅអោកកាត់ស្តុកខៅអោកមកពីស្រុកគេពីថៃពីវៀតណាមពីចិនអ៊ីចឹងមកណាខ្ញុំជាអ្នកធ្វើទីផ្សារខ្ញុំជាអ្នកធ្វើទីផ្សារគេមានទុនខ្ញុំមានគុណិតខ្ញុំមានប្រាជ្ញាខ្ញុំអ្នកធ្វើទីផ្សារខ្ញុំអ្នករមូលរមូលភ្ញៀវខ្ញុំអ្នកឆាតភ្ញៀវណាទាំងពីខ្ញុំប្រហែលៗខៅអោកដែលមានក្នុងស្តុកហើយកាត់មកឲ្យដល់ស្តុកដល់ឃ្លាំងស្រុកខ្មៅហើយខ្ញុំអ្នកបាញ់កាតឡុកចូលគ្រប់ ខ្ញុំម្នាក់បាញ់កាតឡុកចូលគោរពហើយភៀវអ្នកតេញតេញជាមួយខ្ញុំឆាតមកខ្ញុំខ្ញុំកូពីបន្តឲ្យអ្នកស្រុកខ្មែរនេះចាញ់កៅចាញ់វានឲ្យភៀវអ្នកទទួលលុយបានចំណាយមកចែកគ្នាម្នាក់ពាកដាលអ្នកពាកដាលណាខ្ញុំរកស៊ីរបៀបហ្នឹងគឺខ្ញុំប្រាប់បងប្អូនគឺអស់ហើយណាការរកស៊ីរបស់ខ្ញុំនៅស្រុកខ្មែរគឺរបៀបហ្នឹងខ្ញុំមិនបានចំណាយដើមទុនមកកាក់មិនសែនទេខ្ញុំបានតែចំណេញខ្ញុំប្រើតែចំណេះខ្ញុំប្រើតែគូរក្បាលប្រាជ្ញាសម្ដីធ្វើទីផ្សារណា ខ្ញុំប្រើតែអញ្ចឹងទេហើយបានលុយចំណាញ់មកលុយហ្នឹងតែងទៅជួយអ្នកស្រុកខ្មែរហ្នឹងជួយអ្នកនេះជួយអ្នកនោះហ្នឹងគឺលុយហ្នឹងឯងលុយដែលខ្ញុំរើសស៊ីនៅស្រុកខ្មែរហ្នឹងខ្ញុំលក់ខ្ញុំដូរអញ្ចឹងដូចដែលខ្ញុំរៀបរាប់ប្រាប់ហ្នឹងគឺលុយហ្នឹងណាអញ្ចឹងឯងឃើញអត់ខ្ញុំមានដើមទៅចំណាយដើមទុននៃខ្ញុំណាមិនអត់ទេអ្នកណាថាអត់មានដើមទុនរើសស៊ីមិនបានគឺបានហើយរឿងលុយដែលខ្ញុំឲ្យគេខ្ចីណាមានម្នាក់1000ដុល្លារ 400ដុល្លារ100ដុល្លារអ្នកឲ្យ100នឹងខ្ចី200ឲ្យតែ100ទេដោយសារប្រៀបខ្ញុំថាយកទៅទិញបញ្ចូលឯវ៉ាន់បន្ថែមលក់ចាប់អុយលក់ចាប់ព្រួយនោះស្រុកនៅខ្សែអីយ៉ាងហ្នឹងណាលក់ស្រែកន្ទិនលក់ស្អីស្អីហ្នឹងអាចចាប់ព្រួយហ្នឹងលក់ព្រេងដាក់ឆាដាក់ថងដាក់អីហ្នឹងខ្ចី200យកទៅទិញឯវ៉ាន់លក់បន្ថែមឲ្យតែ100ទេហើយ ចាយ400យកទៅលក់កៅអៅតូចចៃ500អូ400ហ្នឹងគេថាយក400ហ្នឹងគេចាំថែម100ទៀតពួកអី100ហ្នឹងឮថាយកទៅទិញទូសាប់ថ្មីដើម្បីឡាយដែរដើម្បីអីចឹងណា400ហ្នឹងយកទៅទិញកៅអៅតូចហើយអ្នកដែលចាយ1000ហ្នឹងយកទៅទិញកៅអៅថ្មីធម្មតាកៅអៅថ្មីត្រូវមានដើមទុនយ៉ាងតិចកុំ1500ដែរឲ្យចាយឲ្យចាយ1000 500ទៀតមានលុយខ្លួនឯងបញ្ចូលទិញលក់ទៅកៅអៅថ្មីកៅអៅ យកមកពីវៀតណាមណាឲ្យមកពីវៀតណាមថោកថោក1500នេះលក់បានហើយបងប្អូនដាំត្នោតណាហើយអឺខ្ញុំនិយាយរឿងលុយដែលខ្ញុំឲ្យខ្ចីណាបានមនុស្សមានកំណត់គឺគេរើសស៊ីបានកើត្នោតនេះលក់កៅតចុះខ្ញុំនិយាយប្រាប់បងប្អូនបងប្អូនណាដែរស្ដាប់ខ្ញុំឲ្យចង់រើសគឺអាចរើសស៊ីបានកៅតចុះមកគិតត130ដុល្លារទេកៅធ្វើការកៅកូរ៉េគិតតចុះកូរ៉េណា ខោជើងស្ទើរជើងធំជើងកប៉ង់អីហ្នឹងខោគេឆ្លាតទៅធ្វើការហ្នឹងណាអឺមកគិតតាម130ដុល្លារវាមាន300ខោតែគិតតចុះក្បាលគិតហ្នឹងវាមានអាអាស្អីគេអាក្បាលអាចុងហ៎អាចុងចុងហ៎អាម៉ូតអត់សូវល្អវាមិនសូវថ្មីអីចឹងណាក្នុង300ខោហ្នឹងខ្ញុំឃើញពេកដែរដែលលក់ដែរខ្ញុំណែនាំឲ្យអ្នកជិះលុយខ្ញុំទៅទៅទិញលក់ហ្នឹងណាអឺ មកគីប130ដុល្លារវាមាន300ខោអាចចង់វាអាចអត់ល្អតែ80ខោឯងអាល្អអាក្បាលគីបអាថ្មីមកទាំងផ្លាក់វាមាន120ខោឯងណា120ខោហើយលក់តែ1 3ដុល្លារបងប្អូនគុណ220ខោគុណនឹង3ដុល្លារវាប្រហែល600ជាងដុល្លារហើយទិញអស់តែ130ដុល្លារទេណាអស់តែ130ឯងតែនោះអាចចង់ចង់80ខោនោះលក់តែ1 5កាក់1 2000លុយខ្មែរឬ1រៀល មួយមរៀលខ្លាចវាថ្លៃពេកយើងលក់តែ15កាក់បានហើយ1 200គុនហ្នឹង80 80ខោហ្នឹងវាបានម៉ានហើយទិញអស់តែមកគីប130ហ្នឹងណាហើយខ្ញុំប្រាប់ទៀតថាឲ្យអ្នកលក់កៅអបចុះលុយហ្នឹងយកទៅ400ហ្នឹងណាយកទៅទិញអាពូកអុតข้าวមួយហើយនឹងឆ្នាំអុតមួយណាហើយទិញពូកអុតข้าวមួយឆ្នាំអុតមួយទៅបោកឲ្យអុតឲ្យស្អាតទៅហើយឡាយលក់ទៅណាឡាយលក់ទៅហើយ ថាអត់មានទូរស័ព្ទថ្មី lain កើតចាំឲ្យ100ទៀតឲ្យគ្រប់500យកទៅទិញទូរស័ព្ទថ្មីមួយទៀតដើម្បី lain លក់កើតណាហើយនៅពេលដែរទិញលុយ400ទិញបានប៉ុន្មានគីបបងប្អូន2បីគីបដែរតាយ៉ាងហោចណាស់ក៏បាន2គីបដែរណា2គីប3គីបដែរទិញខោធ្វើធ្វើការហ្នឹងមួយគីបទៅទិញអាវមួយគីបទៅ100ជាងដែរហ្នឹង2គីបអស់300ហ្នឹងហើយហើយលក់បានលុយលក់បានលុយចាំយកទៅទិញរូបទៅ តែខោតែអាវយកមកលក់សិនមកបានលុយខ្ញុំទៅទិញរូបរូបវាថ្លៃរូបមកគីប300ជាងទៅ500តែរូបលក់បានថ្លៃហើយរូបស្អាតស្អាតណាស់រូបត្រចូកក្បាលគីបហ្នឹងសិតតប្រេនប្រេនប្រេនពិភពលោកមានសារ៉ាមានមេងโกមានអីអីចឹងស្អាតស្អាតណាស់ត្រចូកស្អាតណាស់ចង់ស្អាតជាងកៅថ្មីខ្លះបងត្រចូកដោយសារប្រេនប្រេនមកពីស្រុកគេហ៎គុណភាពវាខ្ពស់ធ Nee វាស្អាតស្អាតណាស់ហ្នឹងខ្ញុំប្រាប់អាលុយ4 500ដែរឲ្យខ្ចីហ ប you know so ាន nah, មានកំណត hey. ់គឺរកស៊ីបានហើយកើនតុនហើយលក់ដើមពេលមានមួយមានធี้ยวច្រើនលក់មួយថ្ងៃបានតែ20 30ទៀលឬក៏50ទៀលមួយខែក៏បាន1000ជាងដុល្លារដែរណាខ្ញុំប្រាប់ស្មៃឥឡូវគេរកស៊ីបានក្នុងអនឡាញក្នុង Facebook ហ្នឹងមិនបាច់ទៅធ្វើការឲ្យគេចាញ់ក្រៅផ្ទះទេនៅតែក្នុងផ្ទះឡាយហ្នឹងក៏លក់បានដែរស្មៃគេរកស៊ីអនឡាញបានរកបានណានៅស្រុកខ្មែរនៅស្រុកគេរកអនឡាញបាននេះខ្ញុំចេះរវីអត់ទូលំទលីឲ្យស្រុកខ្មែរណា ចង់បានខ្ញុំរកស៊ីមួយអ្នកស្រុកខ្មែរហ្នឹងអឺហើយខ្ញុំឲ្យទៅទិញកៅអៅទៅជុះលក់ខ្ញុំមិនឃើញឡាយអត់ឃើញលក់អីទេគេអត់ហ៊ានឡាយអត់មានភាពក្លាហានចង់ជោគជ័យក្នុងអនឡាញត្រូវមានភាពក្លាហានទៀតណាមិនបាច់រៀនបានច្រើនក៏បានដែរមើលតែចំណ័យជោគជ័យរបស់អ្នកជោគជ័យឲ្យធ្វើតាមគេទៅតែសំខាន់ដល់យើងក្លាហានហ៊ានធ្វើដែរបើយើងអត់ហ៊ានធ្វើតាមគេគឺមិនជោគជ័យទេ អោយតលាយតទាំងក្អៅតជូអោយលុយខ្ជិទៅតទាំងក្អៅតជូឡាយលុអត់ឃើញលក់ទេសួរតសួរម៉េចបានអត់លក់អត់ហ៊ានឡាយអត់ហ៊ានឡាយអត់ហ៊ាននិយាយទៅចាក់តទាំងក្អៅតជូហើយអត់មានបោកអត់មានអត់ទេតេងពូកអត់ក្អៅតេងឆ្នាំអត់ហើយនឹងអត់បោកអត់អត់លក់ទេទៅចាក់កក្អៅតជូលក់នៅមុខហាងចាក់ងៀកងៀកពេលកម្មករចាញ់វិញធ្វើការហាងចាក់ទៅលក់អញ្ចឹងវិញលក់អញ្ចឹងក៏វាអត់ជោគជ័យដែរបើយើងលក់នៅក្នុង Facebook ទលំទលាយយើងឡាយទៅគេចែករង្វាន់ចៃអីគេអញ្ចឹងណាអា អាវនឹងយើងហ្វ្រីខ្លះទៅដើម្បីធ្វើពាណិជ្ជកម្មមុននឹងចម្លងយើងត្រូវចំណាយខ្លះទៅយើងចំណាយទៅយើងហ្វ្រីឲ្យគេឲ្យគេជួយシェដើម្បីឲ្យគេស្គាល់ Facebook យើងเพจយើងអញ្ចឹងយើងហ្វ្រីឲ្យអ្នកシェខ្លះទៅចែកឲ្យគាត់ខ្លះទៅគាត់ជួយシェទៅយើងសំខាន់យើងហ៊ានយើងមានភាពក្លាហានយើងហ៊ានហើយយើងអឺ យើងឡាយទៅយើងនិយាយទៅយើងយើងលួចទៅវាបានហើយស្មៃឥឡូវតែគេអត់ហ៊ានអត់មានភាពក្លាហានទេអញ្ចឹងអញ្ចឹងនិយាយឲ្យខ្លីខ្ញុំជម្រាបថាអ្នកដែលស្ដាប់ខ្ញុំបើហ៊ានធ្វើដូចខ្ញុំធ្វើតាមខ្ញុំគឺអាចរស់ស៊ីបានហើយលុយដើមតុន4 500ដែលខ្ញុំឲ្យខ្ចីហ្នឹងគឺរស់ស៊ីបានហើយណាបើមានកំណត់គឺរស់ស៊ីបានហើយហើយនឹងឯងប៉ះនឹងឯងចែករំលែកប៉ុណ្ណឹងក្នុងថ្ងៃហ្នឹង come out beng phek ខ្លាចធុញអីចឹងហ្នឹងណាអឺចាប់ហើយសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលស្ដាប់ចូលមើលខ្ញុំជូនព័ត៌មានបងប្អូនដែលបានចូលមើលទាំងអស់គ្នាសុខសប្បាយរកទទួលទានមានបានជីផត់ពីរជំងឺទាំង lain ចា៎កុំភ្លេចជួយ share ផងណាស្ដាប់ហើយជួយ share ផងបងប្អូនសូមសូម share ម្នាក់មួយម្នាក់មួយដើម្បីឲ្យទលំទលាយឲ្យបងប្អូនផ្សេងទៀតបានដឹង បាទគាត់ចង់រស់ស៊ីគាត់សញ្គំនិតគាត់នឹកមិនឃើញគាត់ស្ដាប់ខ្ញុំហើយគាត់អាចនឹងធ្វើតាមរស់ស៊ីបានណារស់ស៊ីបានចាជំរាបលាបងប្អូន